្រៃចឹងមុនយើងបាត់ធ្វើទឹកតបទឹកចំបាត់សូមលើកថាត់ដៃទាំង10ប្រសពគោរពជូនពរជូនជ័យកិច្ចមកលកសាចំពោះលោកវិបាកតួនជាមិនខ្លួនលោកគូអង្គីមិញពូលោកជ័យលោកតាសមារ័យកមារាញបុកក៏ស្ត្រីអានេះស្ដាច់ដៃនិហានជ័យរបស់មើលស្ទឹងនិខានដូចជែងអ្នកលេងអ្នកត្រូវចំពោះសម្អាងការកាមេរ៉ាមេត្រូបងអមរានេះបានលើច្រើននេះទេក៏សូម20តោដែរសូមអនុមោទនាបាទអរគុណទៅជាដូចជាសត្វអីជាចំរៀបចំពិធីតិចមង្គលការកូនប្រុសកូនស្រីបាទI'm not.
កូនប្រែមកអនាថ្ងៃទៅប្រែមកអេរាគរូកូព្រមប្រាប់ប្រតាផងរាគរូកូព្រមប្រាប់ប្រតាពូកកាកូនចៅដល់ភូមិមកធំដងភូមិអរាថ្លៃអើយពូកកាកូនចៅដល់ភូមិដងភូមិខាងតែក្រំពលីរឹកពុជស្វាញញឹកចំចំសំនឹកដល់ពុទ្ធលក្ខិណមកុលប្រសាទឹកស័កសំទឹកដីដាក់រៀបគុលតាអស់ព្រឹកបដាសម្រាប់ពូកកាប្រើគ្រឿងតមាញរៀបគុលស្វាយបង្អែមសក្តាបាទទាំងសំពុកំបាត់មកទៅរួមព្រៃទៅដល់លោកពិបាកទាំងគ្រប់ចិត្តអ្នកតាទូលមានអាកាសៈប្រវេយោអាកាសៈតាតោតោក្នុងទុកទុយផ្លូវផ្លូវក្រុមនៃ